សហព័ន្ធខ្មែរកម្ពុជាក្រោមទទួលបានកិត្តិយសពីសមាជិកសភាសហរដ្ឋអាមេរិកសមាជិកសភាសហរដ្ឋអាមេរិកទើបតែបានផ្ដល់បានកិត្តិយសចំពោះប្រធានសហព័ន្ធខ្មែរកម្ពុជាក្រោមនិងអង្គការសហព័ន្ធខ្មែរកម្ពុជាក្រោមនៅបានទទួលស្គាល់នូវកិត្តិយសដែលសហព័ន្ធបានចូលរួមចំណែកដូចឆ្នាំក្នុងការផ្ដល់នូវសមត្ថភាពនិងការបដិញ្ញាចិត្តជួយឲ្យមានការរួបរួមក្នុងសង្គមខ្មែរនៅក្នុងទីក្រុង Long Beach ការផ្ដល់បានទទួលស្គាល់នេះបានធ្វើឡើងនៅក្នុងកិច្ចជួបជុំមួយរបស់ពលរដ្ឋខ្មែរអាមេរិកកាំងដែលអ្នកតំណាងអង្គការក្រៅរដ្ឋាភិបាលខ្មែរមួយចំនួនដែលមានមូលដ្ឋាននៅទីក្រុង Long Beach រដ្ឋ California នាថ្ងៃអាទិត្យទី18ខែមីនានេះដោយមានលោក Alan Lowe Winter ជាសមាជិកសភាអាមេរិកកាំងមកពីគណបកប្រជាធិបតេយ្យប្រចាំទីក្រុង Long Beach ចូលរួមជាអធិបតីលោកប្រាក់ស្រីវុឌ្ឍជាប្រធាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមនិងអង្គការសហព័ន្ធខ្មែរកម្ពុជាក្រោមត្រូវបានសមាជិកសភាអាមេរិកលោក Alan Lowe Winter ផ្ដល់បានទទួលស្គាល់កិត្តិយសថាបានចូលរួមចំណែកដ៏ឆ្នើមក្នុងការផ្ដល់នូវសមត្ថភាពនិងការបដិញ្ញាចិត្តជួយឲ្យមានការរួបរួមក្នុងសង្គមខ្មែរអាមេរិកកាំងនៅក្នុងទីក្រុង Long Beach លោកប្រាក់ស្រីវុឌ្ឍជាប្រធានប្រតិបត្តិនៃសហព័ន្ធខ្មែរកម្ពុជាក្រោមបានមានប្រសាសន៍ប្រាប់វិសុទ្ធសម្លេងកម្ពុជាក្រោមអំពីមូលហេតុដែលនាំឲ្យសមាជិកសភាអាមេរិកផ្ដល់បានទទួលស្គាល់នោះដោយសាររូបលោកផ្ទាល់និងសហព័ន្ធខ្មែរកម្ពុជាក្រោមតែងតែចូលរួមធ្វើសកម្មភាពជួយដល់កិច្ចការរបស់សង្គមខ្មែរនិងកិច្ចការរបស់សាលាក្រុង Long Beach ជាបន្តបន្ទាប់បាទដូចជាតំណាងរៀនពេលគាត់ឈរឈ្មោះបោះឆ្នោតម្ដងខ្ញុំតែជាមួយបងប្អូនខ្មែរយើងប្រមូលគ្នាទីបោះឆ្នោតគេដើរដាក់ការខិតប័ណ្ណសម្រាប់ខិតប័ណ្ណសម្រាប់ឃោសនាឲ្យគាត់ហ្នឹងគាត់តាមតែដើរចុះឈ្មោះគេហៅថាបោះឆ្នោតតាមដោយការទៅអាប់សុនទីបឡុតទៅចាស់ចាស់ខ្មែរយើងទៅបោះឆ្នោតហ្នឹងហើយគាត់មកឃើញអង្គុយរល់យើងធ្វើសម្រាប់ជួយគេទៅគេដឹងពុនយើងដល់ចឹងទៅកាលណាគេត្រូវការយើងស្ម័គ្រចិត្តទៅជួយគេទៅវាបរិដូវបោះឆ្នោតជួយប្រមាណខែហើយជួយយើងតែប្រហែលដល់គេថាយើងខ្មែរក្រោមបញ្ចូលជារឿងសុខទុក្ខខ្មែរក្រោមទៅហ្នឹងមិនដឹងថាជួបនឹងលោកតំណាងរៀងឬជាមកអ្នកនឹងគេមកជួយឃោសនាដែរហ្នឹងជួបជាមួយគ្នានៅពេលលើទូរស័ព្ទខលតែអ្នកស្រុកជួយបោះឆ្នោតហ្នឹងចឹងរកបានមានបានមិត្តទៀតទៅអ្នកនោះថាតញ្ញមានរូបបណ្ដាញខ្ពស់ពូនឹងគេមកស្ម័គ្រចិត្តជួយយើងដែរតែធម្មតាយើងនិយាយជួបគ្នានឹងបាទចឹងការរកបាននេះដែលយើងឆ្លៀតយករឿងញ៉ាថ្មកម្មវិធីក្រោយទៅបញ្ចូលប្រាក់ទៅទៅហើយគេមានមុខភ័ក្រទៅទៅគេចាត់ថាបញ្ចូលជួយបង្ហាញតទៅទៅណាក្នុងមានមុខភ័ក្រច្រើនក្នុងសង្គមអាមេរិកទាំងស្បែកខ្មៅស្បែកសពួក Spanish តាមរយៈអ្នកបញ្ញវន្តគេមកធ្វើជួយឃោសនាហ្នឹងយើងទៅជួយដែរទៅយើងឆ្លៀតបីបង្កើតមុខភ័ក្រមួយទៀតហ្នឹងសម្រាប់ប្រយោជន៍យើងយើងទៅទៅឆ្លៀតក្រៅពីនេះសមាជិកសភាអាមេរិកកាំងក៏បានផ្ដល់បានទទួលស្គាល់ដល់តំណាងអង្គការក្រៅរដ្ឋាភិបាលខ្មែរមួយចំនួនដែលមានមូលដ្ឋាននៅអាមេរិកផងដែរនៅក្នុងកិច្ចប្រជុំនេះសហព័ន្ធខ្មែរកម្ពុជាក្រោមបានរួមគ្នាជាមួយនឹងអង្គការរបស់ខ្មែរមួយចំនួនចុះហត្ថលេខាលើញត្តិមួយផ្ញើទៅចៅហ្វាយក្រុងនិងក្រុមប្រឹក្សាសាលាក្រុង Long Beach សូមឲ្យគូសផែនទីសហគមន៍ខ្មែរសារជាថ្មីដោយសមត្ថៈក្នុងញត្តិនោះបានលើកឡើងថាបច្ចុប្បន្ននេះក្រុងខ្មែរនិងសហគមន៍ខ្មែរនៅទីក្រុង Long Beach ត្រូវរដ្ឋបាលក្រុងបែងចែកចេញជា4សង្កាត់បានធ្វើឲ្យពលរដ្ឋខ្មែរនៅក្នុងសហគមន៍បាត់បង់នៅសម្លេងឆ្នោតយ៉ាងខ្លាំងអាស្រ័យហេតុនេះទើបសហគមន៍ខ្មែរបានមួយមតិគ្នាចុះហត្ថលេខាដើម្បីស្នើទៅរដ្ឋបាលក្រុងឲ្យគូសផែនទីឡើងវិញទៅជាសង្កាត់តែមួយឲ្យទាន់ពេលបោះឆ្នោតនាឆ្នាំ2020ខាងមុខនេះយោងតាមស្ថិតិឆ្នាំ2010របស់រដ្ឋាភិបាលអាមេរិកបានបង្ហាញថាមានពលរដ្ឋខ្មែររស់នៅសហរដ្ឋអាមេរិកសរុបចំនួន276,667 នាក់ពលរដ្ឋខ្មែរទាំងនោះភាគច្រើនពួកគេនៅរដ្ឋ California និង Massachusetts វត្តអូមិចនៅខេត្តព្រះត្រពាំងនឹងធ្វើបុណ្យដង្ហែធាតុព្រះដេចព្រះគុណថាច់សមនៅថ្ងៃទី29 30និង31ខែមីនាឆ្នាំ2018នេះគណៈកម្មការនិងព្រះសង្ឃវត្តរតនៈទីបារាមអូមិចស្ថិតនៅក្នុងភូមិអូមិចខុំអូទតឹងស្រុកកំពង់ស្ពានខេត្តព្រះត្រពាំងនឹងធ្វើពិធីបុណ្យដង្ហែអត្តធាតុព្រះដេចព្រះគុណថាច់សមអតីតចៅអធិការវត្តនិងជាអតីតព្រះឧបជានៃវត្តរតនៈទីបារាមកោះកែវអូមិចតែតម្កល់នៅក្នុងចេតិយដែលបានសាងរួចនៅក្នុងបរិវេណវត្តបន្ទាប់ពីព្រះអង្គបានអនិច្ចធម៌កាលពី12ឆ្នាំមុនព្រះដេចព្រះគុណសូនសុវណ្ណពៅជាព្រះសង្ឃវត្តអូមិច
ដែលកំពុងតែស្នាក់នៅប្រទេសកម្ពុជាបានប្រាប់វិទ្យុសម្លេងកម្ពុជាក្រោមអំពីកម្មវិធីបុណ្យនេះយ៉ាងនេះថាថ្ងៃទី1សំខាន់ថ្ងៃទី1ហ្នឹងចូលជាថ្ងៃដំបូងហ្នឹងព្រះអង្គលោករៀបចំសូត្រមន្តចម្រើនប្រព្រឹត្តលែងតម្កល់ធាតុព្រះអង្គហ្នឹងនៅកន្លែងចាស់ហើយរៀបចំកាត់កសែបូហើយដល់ឡើងថ្ងៃទី2ដង្ហែព្រះអតិធិព្រះអង្គហ្នឹងចូលមកតម្កល់នៅលែងចាស់ដីថ្មីហើយដល់ឡើងព្រឹកថ្ងៃទី3និមន្តព្រះសង្ឃរាប់បាត100អង្គសូមបញ្ជាក់ថាព្រះដៃព្រះគុណសុវណ្ណទេថាច់សំបានសុគតនៅថ្ងៃទី16ខែមករាឆ្នាំ2006ដោយជរាពាធក្នុងជន្មាយុ95វស្សាសហព័ន្ធខ្មែរកម្ពុជាក្រោមនឹងចូលប្រជុំនៅក្នុងវេទិកាជនជាតិដើម UNPFII ចាប់ពីថ្ងៃទី16ដល់ថ្ងៃ27ខែមេសាសហព័ន្ធខ្មែរកម្ពុជាក្រោមនឹងចូលប្រជុំនឹងថ្លែងការនៅក្នុងមហាសន្និបាតលើកទី17នៃវេទិកាអចិន្ត្រៃយ៍របស់អង្គការសហប្រជាជាតិស្ដីពីបញ្ហាជនជាតិដើម UNPFII នាទីក្រុងញូវយ៉កសហរដ្ឋអាមេរិកចាប់ពីថ្ងៃទី16ដល់ថ្ងៃទី27ខែមេសាឆ្នាំ2018ខាងមុខនេះមហាសន្និបាតនៃអង្គការសហប្រជាជាតិឆ្នាំនេះផ្ដោតលើប្រធានបទសិទ្ធិសមូហភាពរបស់ជនជាតិដើមចំពោះដីធ្លីដែនដីនិងធនធានរបស់ជនជាតិដើមឆ្នាំនេះសហព័ន្ធខ្មែរកម្ពុជាក្រោមនឹងបញ្ជូនប្រតិភូរបស់ខ្លួនទៅប្រជុំនៅក្នុងអង្គការសហប្រជាជាតិរយៈពេល2សប្តាហ៍ដើម្បីសង្កេតការនិងថ្លែងការអំពីបញ្ហារបស់ជនជាតិដើមខ្មែរក្រោមនៅក្នុងមហាសន្និបាតនេះដូចជារៀងរាល់ឆ្នាំដែរលោកម៉ៅមុនីជាអនុប្រធាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមបានបញ្ជាក់អំពីរឿងនេះថាបាទឆ្នាំនេះក្រុមយុវជននឹងចូលរួមប្រជុំអង្គការសហជាតិស្ដីពីជនជាតិដើមយើងនឹងចាប់ផ្ដើមពីថ្ងៃ16ដល់ថ្ងៃ27ខែ4ដល់ហ្នឹងក្រុមយុវជនយើងនឹងចូលរួមមកពីប្រទេសកាណាដាហើយជំនាញសហរដ្ឋអាមេរិកនឹងសហព័ន្ធខ្មែរកម្ពុជាក្រោមបានចូលជាសមាជិកនៃវេទិកាអចិន្ត្រៃយ៍របស់អង្គការសហប្រជាជាតិស្ដីពីបញ្ហាជនជាតិដើម UNPFII និងបានចូលថ្លែងការតាំងពីឆ្នាំ2004មកការចូលថ្លែងការនេះបានធ្វើឲ្យសម្លេងរបស់ខ្មែរក្រោមនៅក្នុងស្រុកដែលត្រូវរដ្ឋាភិបាលយួនបិទនោះបានលើដល់សហគមន៍អន្តរជាតិកាន់តែច្បាស់ជាងមុនសហព័ន្ធខ្មែរកម្ពុជាក្រោមអង្គការប្រជាជាតិនិងប្រជាជនគ្មានតំណាង UNPO និងសមាជិកប្រឹក្សាភិបាលបារាំងនឹងរួមគ្នារៀបចំសន្និសីទអន្តរជាតិមួយនៅថ្ងៃទី2ខែមិថុនាឆ្នាំ2018នេះនៅក្នុងអគារប្រឹក្សាភិបាលបារាំងស្ដីអំពីសិទ្ធិមនុស្សខ្មែរក្រោមនៅក្នុងប្រទេសវៀតណាមបន្ទាប់ពីបានទទួលដំណឹងនេះសមាជិកនិងអ្នកគាំទ្រសហព័ន្ធខ្មែរកម្ពុជាក្រោមបានផ្ញើថវិកាជួយឧបត្ថម្ភដល់សន្និសីទនេះតាមរយៈនាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមជាបន្តបន្ទាប់នាងខ្ញុំសឿនចិន្តាអាននៅឈ្មោះអ្នកឧបត្ថម្ភប្រាក់ទាំងនេះដូចតទៅសេចក្តីថ្លែងអំណរព្រះគុណនិងអរគុណចំពោះសប្បុរសជនចិត្តឆ្ងាយបានឧបត្ថម្ភថវិកាដល់សន្និសីទអន្តរជាតិរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមស្ដីពីសិទ្ធិមនុស្សខ្មែរក្រោមនៅក្នុងប្រទេសវៀតណាមដែលនឹងរៀបចំឡើងនៅអាគារប្រឹក្សាភិបាលបារាំងនាថ្ងៃសៅរ៍ទី2ខែមិថុនាឆ្នាំ2018នៅទីក្រុងប៉ារីសប្រទេសបារាំងនាមសប្បុរសជនចិត្តឆ្ងាយដែលមានរាយនាមដូចតទៅវត្តសូរិយារាំងសីខ្មែរក្រោមនៅទីក្រុងភីឡាដេលហ្វ្យារដ្ឋផេនស៊ីវ៉ានីសហរដ្ឋអាមេរិកចំនួន3000ដុល្លារអ្នកស្រីកែវរស្មីហៅកែវកញ្ញានិងគ្រួសារជាប្រធានស្ត្រីនៃសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំខេត្តអនតារីយ៉ូប្រទេសកាណាដាចំនួន100ដុល្លារកាណាដាអ្នកស្រីលឹមរិននៅទីក្រុងតូរ៉នតូខេត្តអនតារីយ៉ូប្រទេសកាណាដាចំនួន50ដុល្លារកាណាដាសមាជិកសមាជិកានៃសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំខេត្តអនតារីយ៉ូប្រទេសកាណាដាជួបជុំគ្នានៅគេហដ្ឋានលោកកឹមសារ៉ានិងអ្នកស្រីថាច់សុជាតានៅទីក្រុងតូរ៉នតូចំនួន300ដុល្លារកាណាដាលោកកឹមសខននិងគ្រួសារនៅទីក្រុងតូរ៉នតូខេត្តអនតារីយ៉ូប្រទេសកាណាដាចំនួន100ដុល្លារកាណាដាជួយដល់ឧបត្ថម្ភវិទ្យុសម្លេងកម្ពុជាក្រោម VOKK លោកតូវិធីនិងគ្រួសារនៅទីក្រុងតូរ៉នតូខេត្តអនតារីយ៉ូប្រទេសកាណាដាចំនួន100ដុល្លារលោកកឹមរមនីនិងគ្រួសារនៅទីក្រុងភ្នំពេញប្រទេសកម្ពុជាចំនួន100ដុល្លារលោកថាច់តូនិងអ្នកស្រីថាច់ធីកំហ្វៀងនៅរដ្ឋ North Carolina សហរដ្ឋអាមេរិកចំនួន100ដុល្លារ
ប្រដៃប្រគុណសឹងយើងរតនាគង់នៅវត្តខេមរៈរាំងសេទីក្រុងសាន់ហូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន200ដុល្លារបុគ្គលិកវិទ្យុសំឡេងកម្ពុជាក្រោមនិងទូរទស្សន៍ប្រៃនគរនៅទីក្រុងសាន់ហូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន100ដុល្លារលោកចៅសេរីនៅទីក្រុងអូឡាំប៊ីារដ្ឋវ៉ាស៊ីនតោនស្ទេតសហរដ្ឋអាមេរិកចំនួន1000ដុល្លារកូនចៅលោកធំប្រធិជាចៅរៀបនៅទីក្រុងតាកូម៉ារដ្ឋវ៉ាស៊ីនតោនស្ទេតសហរដ្ឋអាមេរិកចំនួន500ដុល្លារលោកថាច់សុងនឹងគ្រួសារនៅទីក្រុងតាកូម៉ារដ្ឋវ៉ាស៊ីនតោនស្ទេតសហរដ្ឋអាមេរិកចំនួន500ដុល្លារលោកតាំងឡាតនឹងគ្រួសារនៅទីក្រុងតាកូម៉ារដ្ឋវ៉ាស៊ីនតោនស្ទេតសហរដ្ឋអាមេរិកចំនួន500ដុល្លារលោកថាច់អាយនឹងគ្រួសារនៅទីក្រុងតាកូម៉ារដ្ឋវ៉ាស៊ីនតោនស្ទេតសហរដ្ឋអាមេរិកចំនួន300ដុល្លារលោកលឹមតែមនឹងគ្រួសារនៅទីក្រុងតាកូម៉ារដ្ឋវ៉ាស៊ីនតោនស្ទេតសហរដ្ឋអាមេរិកចំនួន200ដុល្លារលោកញៀងអ៊ុងនឹងគ្រួសារនៅទីក្រុងតាកូម៉ារដ្ឋវ៉ាស៊ីនតោនស្ទេតសហរដ្ឋអាមេរិកចំនួន200ដុល្លារលោកលឹមតូនឹងគ្រួសារនៅទីក្រុងតាកូម៉ារដ្ឋវ៉ាស៊ីនតោនស្ទេតសហរដ្ឋអាមេរិកចំនួន200ដុល្លារលោកថាច់សាមីនឹងគ្រួសារនៅទីក្រុងតាកូម៉ារដ្ឋវ៉ាស៊ីនតោនស្ទេតសហរដ្ឋអាមេរិកចំនួន100ដុល្លារលោកសឹងលិននឹងគ្រួសារនៅទីក្រុងតាកូម៉ារដ្ឋវ៉ាស៊ីនតោនស្ទេតសហរដ្ឋអាមេរិកចំនួន100ដុល្លារលោកសឹងសាំងនឹងគ្រួសារនៅទីក្រុងតាកូម៉ារដ្ឋវ៉ាស៊ីនតោនស្ទេតសហរដ្ឋអាមេរិកចំនួន50ដុល្លារលោកថាច់ថានឹងគ្រួសារនៅទីក្រុងតាកូម៉ារដ្ឋវ៉ាស៊ីនតោនស្ទេតសហរដ្ឋអាមេរិកចំនួន30ដុល្លារលោកជ័យសំណាងនៅទីក្រុងមែលប៊នប្រទេសអូស្ត្រាលីចំនួន150ដុល្លារអូស្ត្រាលីសន្និសីទអន្តរជាតិស្តីពីសិទ្ធិមនុស្សខ្មែរក្រោមនៅក្នុងប្រទេសវៀតណាមរៀបចំឡើងដោយសហព័ន្ធខ្មែរកម្ពុជាក្រោមអង្គការប្រជាជាតិនិងប្រជាជនគ្មានតំណែង UNPO និងសមាជិកព្រឹទ្ធសភាបារាំងវាគ្មិនបរទេសសំខាន់ៗរួមមានបណ្ឌិត Philip Tyler មកពីប្រទេសអូស្ត្រាលីជាអ្នកសរសេរសៀវភៅប្រវត្តិសាស្ត្រកម្ពុជាក្រោមលោក Phil Robertson ជានាយករងប្រចាំតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សលោក Joseph Cooper ជានាយកវិទ្យាស្ថានសិទ្ធិមនុស្សរដ្ឋ Hawaii និងជាទីប្រឹក្សាជាន់ខ្ពស់របស់សហព័ន្ធខ្មែរកម្ពុជាក្រោមអ្នកស្រី Tina Mofort ជាអ្នកវិភាគនយោបាយជាន់ខ្ពស់ប្រចាំតំបន់អាស៊ីបូព៌ានៃគណៈកម្មការសហរដ្ឋអាមេរិកទទួលសេរីភាពសាសនាអន្តរជាតិ USCRIF និងមន្ត្រីអង្គការប្រជាជាតិនិងប្រជាជនគ្មានតំណែង UNPO និងសមាជិកព្រឹទ្ធសភាបារាំងជាច្រើនរូបទៀតអាស្រ័យហេតុនេះតាងនាមនាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមសូមអំពាវនាវដល់សមាជិកសមាជិកានិងអ្នកគាំទ្រសហព័ន្ធខ្មែរកម្ពុជាក្រោមនៅជុំវិញពិភពលោកចូលរួមឧបត្ថម្ភថវិកាដើម្បីជំរុញឲ្យសន្និសីទអន្តរជាតិស្ដីពីសិទ្ធិមនុស្សខ្មែរក្រោមនៅប្រទេសបារាំងនាថ្ងៃទី2ខែមិថុនាឆ្នាំ2018ខាងមុខនេះទទួលបានជោគជ័យជាប្រវត្តិសាស្ត្រព័ត៌មានបន្ថែមសូមព្រះដៃព្រះគុណនិងលោកលោកស្រីតាក់ទងព្រះដៃព្រះគុណសឹងយើងរតនាប្រធាននាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមតាមទូរស័ព្ទលេខ4085505060ឬតាមប្រអប់សម្បត្តិ KKF PO Box 52201 San Jose California 95122 USA គីមីត្រូវបានគេប្រើប្រាស់កាន់តែច្រើនឡើងច្រើនឡើងនៅក្នុងចំណីអាហារនិងបន្លែផ្លែឈើនារយៈពេលចុងក្រោយនេះសារធាតុគីមីដែលពេលខ្លះត្រូវបានគេប្រើដើម្បីជាប្រយោជន៍ក្នុងអាហារប៉ុន្តែពេលខ្លះទៀតវាបានបង្កគ្រោះថ្នាក់យ៉ាងខ្លាំងដល់សុខភាពនិងដល់អាយុជីវិតសុវត្ថិភាពចំណីអាហារដែលកំពុងចោទខ្លាំងនៅក្នុងសង្គមក្នុងពេលបច្ចុប្បន្ននេះអត្ថបទនេះរៀបចំដោយអ្នកនាងអៀងសុកមិញនៃវិទ្យុបារាំងអន្តរជាតិហើយវិទ្យុសំឡេងកម្ពុជាក្រោមសូមលើកយកមកជម្រាបជូនឡើងវិញដូចតទៅជំរាបសួរលោកវេជ្ជបណ្ឌិតផ្អកប្រហុកត្រីងៀតត្រីឆ្អើរត្រីប្រម៉ាអាហារប្រចាំរបស់ខ្មែរតាំងពីកេរកាលមកកំពុងត្រូវបានបណ្ដាជនខ្មែរទូទៅខ្លាចរអាមិនហ៊ានបរិភោគទៀតទេពីព្រោះតែផលិតផលទាំងនោះមានដាក់ថ្នាំគីមីម្យ៉ាងកុំឲ្យរុយរោមនិងអំបីរក្សាឲ្យបានយូរតើថ្នាំគីមីនោះគឺជាថ្នាំអ្វីទៅលោកគ្រូពេទ្យចា៎បាទមិនត្រឹមតែត្រីឆ្អើរប្រហុកផ្អកទេដែលគេដាក់ថ្នាំនោះសូម្បីតែបន្លែនិងផ្លែឈើឬមួយក៏សាច់ឬមួយសាច់មាន់ដែលគេលក់តាមផ្សារក៏គេមានបាញ់ថ្នាំនេះដែរបាទថ្នាំដែលគេយកទៅបាញ់នោះឈ្មោះហៅថា Formol Formol ជាអ្វីទៅចា Formol គឺជាជាតិគីមីម្យ៉ាងដែលមានជាតិពុលក៏ប៉ុន្តែវាមានគុណភាពរបស់វាមាន4យ៉ាងទី1គឺជាថ្នាំជាតិគីមីដែលគេសម្រាប់យកទៅដើម្បីទុកត្រាំរបស់អ្វីមួយឲ្យបានយូរកុំឲ្យវាស្អុយទី2គឺជាថ្នាំដែលគេដាក់ទៅលើត្រាំយកសាច់ទៅត្រាំដើម្បីឲ្យសាច់នោះដែលជិតស្អុយផុយរួយហើយគឺឲ្យសាច់នោះមានសភាពរឹងឡើងវិញដូចជាសាច់នៅថ្មីបាទហើយទី3សម្រាប់អ្នកដែលគេយកទៅធ្វើជាតិថ្នាំសម្រាប់លាបជញ្ជាំងអីហ្នឹងឬមួយក៏ជូតឥដ្ឋដើម្បីសម្លាប់មេរោគបាទ
ហើយទី4គឺថាគេយកលាយទៅថ្នាំដើម្បីកុំឲ្យវាច្រេះចាំបានអានេះជាគុណភាពរបស់ Formol ខ្ញុំសូមជូនជាឧទាហរណ៍ថាដូចជានៅក្នុងមន្ទីរពេទ្យមនុស្សម្នាក់ស្លាប់រដើម្បីកុំឲ្យស្អុយពួកខ្នាខ្មោចដែលស្លាប់ហើយក្នុងរយៈពេលទឹកហ្នឹងគឺថាសាច់យើងចាប់ហើមហើយស្អុយរលួយបាទទុកមិនបានយូរទេដើម្បីទុកឲ្យបានយូរដើម្បីធ្វើបុណ្យទៅថ្ងៃក្រោយគេបញ្ចូល Formol 1 លីត្រឬ1លីត្រកន្លះទៅក្នុងខ្លួនដូចជាយើងដាក់សេរ៉ូមអញ្ចឹងមកនេះសំនេះគេអាចទុកបានរាប់ខែដោយអត់ស្អុយអត់ហើមអត់រលួយបាទហើយតើជាតិ Formol ហ្នឹងវាមានគុណវិបត្តិអ្វីខ្លះហើយយើងអាចរកឃើញជាតិ Formol ហ្នឹងនៅកន្លែងណាខ្លះបាទជាតិ Formol នេះគឺថាយើងតែងសង្កេតឃើញនៅក្នុងប្រអប់ថ្នាំដែលគេយកទៅលាបជាងលាបអីហ្នឹងកណាប់បើកទៅធំឈួលអាហ្នឹងហើយគឺ Formol ឬមួយមិនចឹងទេនៅលើថ្នាំដែលយើងយកលាយជូតអត់អីហ្នឹងគឺថាមាន Formol ដែរហើយម្យ៉ាងទៀតជ័រកុលដែលយើងយកទៅបិទប៉ះជាតិប៉ាំងឬបិទមកកែតអាហ្នឹងហើយដែលមានជាតិ Formol នៅក្នុងហ្នឹងបាទគាត់ទៅបើកណាឈួលលាបផ្នែកលាបចំមុខយើងបាទហើយបាទអានឹងគឺថាជាតិ Formol នៅក្នុងហ្នឹងតែមិនចឹងនៅក្នុងមន្ទីរពេទ្យ Formol មានទាំងដបទាំងដបដូចដបអាល់កុលអញ្ចឹងសម្រាប់ប្រើយកទៅត្រាំសារីរៈរាងកាយដែលគេវះកាត់ហើយដើម្បីទុកឲ្យបានយូរទៅធ្វើការសិក្សាឬការវិភាគផ្សេងផ្សេងទៀតទៅថ្ងៃក្រោយបាទអញ្ចឹងបើសិនជាយើងយកមក Formol ថ្នាំជាតិគីមីនេះយកមកដែលគេសម្រាប់តែរក្សាសាកសពឬក៏រក្សារបស់មួយឲ្យនៅបានយូរហើយយើងយកមកដាក់នៅលើអាហារអញ្ចឹងតើអាចបង្កជាគ្រោះថ្នាក់ដល់អ្នកបរិភោគយ៉ាងណាខ្លះទៅលោកគ្រូពេទ្យបាទជាតិ Formol នេះគឺថាជីវិតអាយុវារស់បាន4ឆ្នាំមកក្លិនវាឬមួយស្អីហ្នឹងវាមានអធិរៈវា4ឆ្នាំណាស់បាទហើយបើគេយកទៅបាញ់នៅលើសាច់ដែលដាក់លក់នៅតាមផ្សារឬមួយបន្លែនៅតាមផ្សារពួកនៅស្រុកយើងវាក្តៅពេកបន្លែគាត់នឹងបេះមកតែមួយម៉ោងក្រោយទៅពួកណាដូច្នេះអ្នកទិញគេមិនចង់ទិញទេគណៈឃើញបន្លែវាទៅពួកឬមួយក៏សាច់ដែលដាក់លក់គណៈថ្ងៃអាសៀលទៅវាចាប់ត្រុតត្រោមដើម្បីកុំឲ្យសាច់នេះវាត្រុតត្រោមគេយកផងមកទៅបាញ់ពីលើទៅដើម្បីឲ្យមើលឃើញសាច់នេះវានៅថ្មីថ្មីនេះស្រស់ជាងឬមួយក៏ប្រហុកផ្អកដើម្បីទុកឲ្យបានយូរកុំឲ្យវាខូចគេយកទៅបាញ់លើទាំងអស់ហ្នឹងទៅហើយតើបើសិនជាយើងយកមកញ៉ាំថ្ងៃនេះឬមួយថ្ងៃស្អែកឬមួយអាទិត្យក្រោយយើងអត់ត້ອງឃើញមានប្រតិកម្មអ្វីទាល់តែសោះពីព្រោះអីពីព្រោះយកទៅបាញ់ហ្នឹងវានៅតិចតួចកម្រិតវាមិនទាន់ធ្វើឲ្យមានជាតិពុលផ្ដល់មកដល់លើសរីរាង្គកាយយើងខ្លួនទេបាទចាចាប៉ុន្តែថ្ងៃក្រោយយូរទៅរាប់ខែទៅបើយើងញ៉ាំម្ហូបទាំងអស់ដែលមានជាតិ Formol ហ្នឹងគឺថាជាតិ Formol ទី1វាធ្វើឲ្យយើងមានអាឡែស៊ីមានចេញជាកមរមាស់នៅលើស្បែកដូចជាអិចឡីម៉ាទី2វាធ្វើឲ្យរលាកភ្នែកធ្វើឲ្យយើងចេះតែឈឺភ្នែកដោយមិនដឹងមកពីហេតុអីទី3វាធ្វើឲ្យយើងរលាកបំពង់ករលាកបំពង់ខ្យល់រលាកបំពង់រំលាយអាហារឬមួយឈឺក្រពះទី4អ្នកជំងឺចេះតែតិចតិចរាកតិចតិចរាកដោយអត់ដឹងមកពីហេតុអីខ្លះទៀតចេះតែឈឺក្បាលដោយមិនដឹងហេតុអីដែរបាទអញមានអ្នកខ្លះទៀតនោះគ្នាចេះតែហត់ទៅហត់ទៅអត់ធ្វើការនៅស្ងៀមសម្រាប់សោះក៏ចេះតែហត់បានមិនតឹងបំណុលសោតខ្លះទៀតក្អួតចង្អោអត់ឈប់អ្នកខ្លះចេះតែស្គមរីងរៃទៅអ្នកខ្លះចេះតែជ្រុះសក់ភ្លេចភ្លាំងបាត់ស្មារតីគេងមិនលក់លើសពីនេះទៅទៀតគឺថាធ្វើឲ្យគ្នាមានសភាព depression គឺថាខួរក្បាលយើងទ្រុឌទ្រោមអត់មានសមត្ថភាពគិតគូរអ្វីទាំងអស់ទាំងអស់នេះហើយគឺថាជាគេហៅថា intoxication chronic formol ណាដូច្នេះអាការៈដែលចេញកមរមាស់រលាកបំពង់កដែលយើងធ្លាប់គិតថាដោយសារតែផ្អកប្រហុកនឹងត្រីទៅនោះជារបស់ផ្អាប់គឺជា head fault ទី2ឬយ៉ាងណាលោកគ្រូពេទ្យចា៎ត្រូវបាទប្រហុកផ្អកដែលយើងញ៉ាំទៅធ្វើឲ្យយើងជាតឹងច្រមុះឬមួយពេកខ្លះចេញរមាស់គឺថាប្រហុកផ្អកខ្លួនឯងហ្នឹងវាមានជាតិ allergy រួចហើយព្រោះវាផ្អាប់យូរពេកដល់យើងថែម formol នឹងទៀតវាធ្វើឲ្យសភាពការណ៍រឹតតែធ្ងន់ធ្ងរទៅទៀតបាទធ្វើឲ្យយើងចេញរមាស់ឈឺភ្នែកឈឺក្បាលចិត្តឈឺនេះឈឺនោះអត់ឈប់បាទប៉ុន្តែដល់យូរថ្ងៃទៅនោះកាលណាវាអាជាតិពុលហ្វមបុលវាចូលជ្រាបក្នុងខ្លួនយើងកាន់តែយូរទៅព្រោះអាជាតិពុលហ្វមបុលហ្នឹងវាមានថេរអាវីឡេ4ឆ្នាំកាលណាយើងញ៉ាំយូរទៅអាហ្វមបុលហ្នឹងមិនត្រឹមតែឲ្យគុណវិបត្តិប៉ុណ្្នឹងទេគឺថាអាជាតិហ្វមបុលទី1វាធ្វើឲ្យយើងចេញជាកងសែបាទកងសែដបងបំផុតនៅបំពង់កឬមួយចេញកង្សែនៅសួតឬមួយក៏ចេញកង្សែនៅក្រពះបាទប្រើយូរយូរទៅគឺថាចេញកង្សែដោយអត់ដឹងខ្លួនបាទព្រោះមិនមែនក្នុងរយៈពេល2-3ខែចេញកង្សែទេរាប់ឆ្នាំថ្ងៃក្រោយទៅយើងមិនដឹងថាហេតុអីតិចលឿនដែលនេះចេញកង្សែសួតនៅនោះចេញកង្សែក្រពះម្នាក់ទៀតចេញកង្សែ
បំពង់កបាទអានឹងគេថាចាញ់មកពីជាតិហ្វមុលហ្នឹងបាទបើសិនជាយើងយករបស់ទាំងអស់នោះមកលាងដុសសម្អាតចំអិនយ៉ាងណាក៏មិនអាចកម្ចាត់ជាតិហ្វមុលនេះឲ្យរលាយបានដែរទេលោកគ្រូលាងទៅវាអស់ខ្លះមែនក៏ប៉ុន្តែវានៅសល់ខ្លះទៀតបាទហើយដោយសារយើងញ៉ាំរាល់ថ្ងៃម្ហូបអាហារដែលយើងត្រូវញ៉ាំយើងញ៉ាំរាល់ថ្ងៃដូច្នេះវាចូលបន្តិចម្ដងបន្តិចម្ដងយូរទៅវាចូលក្នុងឈាមវាជ្រាបជ្រួតពេញខ្លួនយើងធ្វើឲ្យយើងចេញកង់សែហ្នឹងមិនត្រឹមតែប៉ុណ្ណោះសោះទេគឺថាអាហ្វមុលហ្នឹងវាមានជាតិធ្វើឲ្យខូចគ្រឿងក្រើបផ្នែកខាងដែលបន្តពូជបាននៅប្រុសអាចចេញជាកង់សែប្រូស្តាតឬមួយមិនអញ្ចឹងទេមនុស្សប្រុសនោះមិនអាចមានកូនបានបាទទាំងម៉ាតូស៊ីតងាប់អស់បាទហើយបើមនុស្សស្រីវិញគឺថាគ្នាមានកូនដែរតែកូននោះអាចរលូតឬមួយកូនកើតមិនគ្រប់ខែកូនងាប់នៅក្នុងផ្ទៃពោះឬមួយមិនអញ្ចឹងទេកើតមកថាតែអត់ដូចគេដូចឯងគឺបោកក្បាលមានខ្វះដៃឬមួយខ្វះម្រាមជើងតែចេញមកអត់គ្រប់លក្ខណៈបាទអានឹងហៅថា effet teratogène du formol បាទអញ្ចឹងបើសិនជានិយាយចំពោះនៃបន្លែផ្លែឈើដែលគេដាក់ជាតិហ្វមុលនោះដែរក៏តើគ្រោះថ្នាក់របស់វាដូចជាគ្នានឹងត្រីប្រម៉ាត្រីប្រហុកនោះដែរបាទដូចគ្នាដូចគ្នាបាទឲ្យទៅដាក់លើម្ហូបអាហារចំពោះថាបន្លែផ្លែឈើផ្លែឈើក្រុមបានបន្តិចព្រោះមានសម្បកហើយយើងចិតចេញទៅវាស្បើយបាទយើងដាក់ទៅលើសាច់ឬមួយប្រហុកប្រអុកត្រីអីទាំងអស់ហ្នឹងគឺថាមានគុណវិបត្តិដូចគ្នាបាទយូរទៅធ្វើឲ្យកើតកង់សែហើយគុណវិបត្តិទី4គឺថាវាគេហៅថាណឺរ៉ូតុកស៊ីកគឺថាវាធ្វើឲ្យពុលខាងផ្នែកសរសៃប្រសាទបាទសរសៃយើងចេះតែឈឺជុកចាប់គ្រប់កន្លែងចេះតែឈឺក្បាលក្អួតហើយមិនអញ្ចឹងទេថ្ងៃក្រោយទៅធ្វើឲ្យអាចមានចេញជាមហារីកនៅក្នុងខួរក្បាលបាទចាចាដូច្នេះដំបូងមានរបស់លោកគ្រូពេទ្យមានតែមួយគត់គឺថាសូមឲ្យរក្សាផលិតផលនោះឲ្យនៅជាធម្មជាតិដើមរបស់វាណាបាទនឹងឲ្យធ្វើយ៉ាងណាបងប្អូនយើងអ្នកលក់ជៀសវាងកុំប្រើជាតិហ្វមុលទៅបាញ់លើម្ហូបអាហារដើម្បីលក់បានចំណេញផ្ទាល់ខ្លួនហើយអ្នកទិញក៏យ៉ាងដែរត្រូវមានការប្រុងប្រយ័ត្នជៀសវាងបណ្ដឹងទៅម្ហូបអាហារណាដែលគេបាញ់ថ្នាំហ្វមុលយើងកុំទិញប្រើបើថាយើងអាចដាំខ្លួនឯងបានជាការល្អបាទនាងខ្ញុំមានសំណួរជាចុងក្រោយមួយទៀតដូចជាឆោតទៅចោះថាចំពោះអ្នកដែលបាញ់តែម្ដងអ្នកដែលប្រើប្រាស់ហ្វមុលទៅលើត្រីលើសាច់ហ្នឹងគាត់ខ្លួនឯងប៉ះពាល់ដែរឬទេបាទដូចគ្នាព្រោះអាចជាតិហ្វមុលគឺថាវាដូចជាអាល់កុលឬអេទែអញ្ចឹងវាមានចំហួលឡើងបាទអ្នកដែលប្រើរាល់ថ្ងៃនឹងយូរឆ្នាំគង់កើតមហារីកដូចគ្នាបាទមិនបាច់ញ៉ាំក៏បានទេគ្រាន់តែហិតបាទញ៉ាំព្រោះអាញ៉ាំកាន់តែច្រើនគាត់ណាចំហួលវាឡើងលើដូចយើងទៅចិត្តគេមានអេទែអញ្ចឹងគាត់បើកទៅក្របឡើងឈួលមកដល់ភ្នែកយើងបាទហើយបាទចាចាចាអញ្ចឹងនាងខ្ញុំសូមថ្លែងអំណរគុណលោកគ្រូពេទ្យលោកគ្រូពេទ្យលោកគឹមសុងដែលបានជួយមុខបំភ្លឺចំពោះបញ្ហាពុលជាតិហ្វមុលចាលោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយនៃវិទ្យុសំឡេងកម្ពុជាក្រោមដែលបានផ្សាយជូនលោកអ្នកស្ដាប់នៅពេលនេះចាប់តាំងពីនេះសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយនិងអានព័ត៌មានរបស់យើងខ្ញុំជារៀងរាល់ថ្ងៃតាមរយៈគេហទំព័រ www.vokk.net នាងខ្ញុំថៃសុជិតាព្រមទាំងសហការីនៃក្រុមផ្សាយទាំងអស់សូមអរគុណនិងសូមជម្រាបលា